Therigatha 13.5 Subhā កម្មរធីតាថេរីកាលពីដើមខ្ញុំនៅក្រមុំមានគ្រឿងស្លៀកពាក់ដ៏ស្អាតបានស្ដាប់ធម៌ជាស្ត្រីមិនប្រហែសធ្វេសការត្រាស់ដឹងសច្ចធម៌ក៏កើតមានដល់ខ្ញុំនោះហេតុនោះខ្ញុំមិនត្រេកអរក្រៃពេកក្នុងកាមអារម្មណ៍ទាំងអស់ឃើញភ័យក្នុងសក្កាយៈហើយពេញចិត្តនឹងការចេញសាងភ្នោះតែម្យ៉ាងខ្ញុំលះបង់ពួកញាតិទាសកម្មករស្រុកស្រែទាំងឡាយដល់ស្រុកស្ដំនិងនគរនៃភពៈទាំងឡាយដែលគួរត្រេកអរគួររីករាយខ្ញុំលះបង់នៅសម្បត្តិដ៏ច្រើនហើយបួសខ្ញុំចេញចាកផ្ទះដោយសទ្ធាយ៉ាងនេះហើយបួសក្នុងព្រះសទ្ធំដែលព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងហើយដោយប្រពៃខ្ញុំប្រាថ្នានៅសេចក្តីបិណ្ឌកង្វល់ព្រោះការត្រឡប់មករកកាមនោះមិនសមគួរដល់ខ្ញុំទេអ្នកណាលះចោលមាសនឹងប្រាក់ហើយគប្បីត្រឡប់មកយកវិញប្រាក់ក្តីមាសក្តីរបស់បុគ្គលនោះមិនមែនមានដើម្បីព្រះនិព្វានជាទីស្ងប់ទេការទទួលមាសនឹងប្រាក់នោះមិនសមគួរដល់សមណៈទេការទទួលនៅប្រាក់និងមាសនោះសុទ្ធតែជាគ្រឿងឲ្យកើតលោកជាគ្រឿងស្រវឹងជាគ្រឿងវង្វេងជាគ្រឿងពាន់ពាត់ដោយធូលីគឺកិលេសប្រកបដោយសេចក្តីរង្គៀសមានសេចក្តីចង្អៀតចង្អល់ច្រើនសេចក្តីទៀងទាត់ថិតថេរក្នុងទ្រព្យនេះមិនមានទេពួកនរជនដែលត្រេកអរដោយទ្រព្យប៉ុណ្ណោះឈ្មោះថាជាអ្នកប្រហែសធ្វេសជាអ្នកមានចិត្តសៅហ្មងជាអ្នកអាក់អន់រមែងធ្វើនៅចំនួនជាច្រើនទៅវិញទៅមកសេចក្តីវិនិច្ឆ័យច្រើនប្រការគឺការសម្លាប់ការចងការសៅហ្មងសេចក្តីវិនិច្ឆ័យសេចក្តីសោកខ្សឹកសួលរមែងកើតប្រកបដល់ពួកជនដែលដេកត្រាំក្នុងកាមទាំងឡាយអ្នកទាំងឡាយជាញាតិមែនតែហាក់ដូចជាសត្រូវលបងខ្ញុំនោះក្នុងកាមទាំងឡាយធ្វើអ្វីព្រោះអ្នកទាំងឡាយជ្រាបនៅខ្ញុំថាជាអ្នកបួសជាស្ត្រីឃើញនៅភ័យក្នុងកាមទាំងឡាយអាសវៈទាំងឡាយមិនមែនអស់ទៅព្រោះប្រាក់នឹងមាសកាមទាំងឡាយមិនមែនជាមិត្តជាសភាវៈសម្រាប់នៅប្រយោជន៍ជាសត្រូវជាគ្រឿងចងទុកនៅសគឺកិលេសអ្នកទាំងឡាយជាញាតិមែនតែហាក់ដូចជាសត្រូវលបងខ្ញុំនោះក្នុងកាមទាំងឡាយធ្វើអ្វីព្រោះអ្នកទាំងឡាយជ្រាបនៅខ្ញុំថាជាអ្នកបួសមានក្បាលត្រងោលដណ្ដប់នៅសង្កេដីដំបាយតាមលំដាប់ផ្ទះក្តីអាហារចំណីក្តីបាំងសកលជ័យវរក្តីនេះឯងជាអំពើដ៏សំគួរដល់ខ្ញុំជាបរិខាជាទីអាស្រ័យរបស់អ្នកបួសលោកអ្នកស្វែងរកនៅគុណដ៏ធំទាំងឡាយខ្ជាក់ចោលនៅកាមទាំងឡាយដែលជាទឹកនិងជារបស់មនុស្សបុគ្គលអ្នកស្វែងរកនៅគុណធំទាំងនោះមានចិត្តអោនទៅក្នុងព្រះនិព្វានជាទីដ៏ក្សេមបុគ្គលអ្នកស្វែងរកនៅគុណធំទាំងនោះបានដល់នៅសេចក្តីសុខឥតកម្រើកទីចម្រករមែងមិនមានក្នុងកាមទាំងឡាយណាខ្ញុំមិនសង្កប់ដោយកាមទាំងឡាយនោះទៀតទេកាមទាំងឡាយមិនមែនជាមិត្តដូចជាអ្នកសម្លាប់ឬដូចជាកំណោភ្លើងនាំមកនៅសេចក្តីព្រួយកាមនោះមិនស្អាតប្រកបដោយភ័យប្រកបដោយសេចក្តីចង្អៀតចង្អល់ដូចជាបន្លាកាមនោះជាគ្រឿងញ៉ាំជាគ្រឿងកង្វល់ក្រៃលែងមានមុខឈមទៅរកសេចក្តីវង្វេងដ៏ធំកាមគុណជាឧបសគ្គផងមានសភាពគួរខ្លាចផងកាមអារម្មណ៍ទាំងឡាយមានឧបមាដោយក្បាលពោះពួកពុទ្ធជនល្ងងខ្លៅដូចជាបុគ្គលខ្វាក់តែងត្រេកត្រអាលព្រោះថាពួកជនច្រើនរូបដែលចម្ពាក់ដោយគ្រឿងចម្ពាក់គឺកាមរមែងបានសេចក្តីទុក្ខក្នុងលោករមែងមិនដឹងច្បាស់នៅទីបំផុតនៃជាតិនិងមរណៈមនុស្សទាំងឡាយជាច្រើនតែងដើរទៅកាន់ផ្លូវជាទីទៅកាន់ទុគតិមានកាមជាហេតុជាគ្រឿងនាំមកនៅរោគដល់ខ្លួនកាមទាំងឡាយជាគ្រឿងញ៉ាំងសត្រូវឲ្យកើតឡើងយ៉ាងនេះជាហេតុញ៉ាំងសត្វឲ្យក្តៅក្រហាយ
នាំមកនៅសេចក្តីសៅហ្មងជានុយរបស់សត្វលោកជាទីតាំងនៃគ្រឿងចងជាចំណងនៃសេចក្តីស្លាប់កាមទាំងឡាយជាគ្រឿងញ៉ាំងសត្វឲ្យឈួតឲ្យនិយាយបបាច់បបោចញ៉ាំងចិត្តឲ្យភ្លាំងផ្លាត់មាគឺកាមរបស់ពួកសត្វតែងរួមរិទ្ធដោយសេចក្តីសៅហ្មងយ៉ាងឆាប់រហ័សកាមទាំងឡាយមានទោសរកទីបំផុតគ្មានទុកច្រើនយ៉ាងមានពឹសដ៏ខ្លាំងក្លាមានរសឆ្ងាញ់តិចជាគ្រឿងធ្វើនៅចម្បាំងញ៉ាំងចំណែកនៃធម៌សឲ្យសាបសូន្យទៅខ្ញុំនោះលះបង់នៅសេចក្តីវិនាសដែលមានកាមជាហេតុបែបនេះត្រេកអរចំពោះព្រះនិព្វានសពកាលមិនត្រឡប់មកកាន់កាមនោះវិញទេខ្ញុំជាស្ត្រីប្រាថ្នានៅភាពដ៏ត្រជាក់ព្រះអរហន្តធ្វើនៅចម្បាំងចំពោះកាមទាំងឡាយជាអ្នកមិនប្រមាទត្រេកអរចំពោះព្រះនិព្វានជាទីអស់ទៅនៃសញ្ញោចនៈបុគ្គលអ្នកស្វែងរកនៅគុណដ៏ធំទាំងឡាយឆ្លងហើយតាមផ្លូវណាខ្ញុំនឹងដើរទៅតាមផ្លូវនោះជាផ្លូវឥតសោកមានធូលីទៅប្រះហើយជាផ្លូវខ្សែមដ៏ត្រង់ប្រកបដោយអង្គ8ដ៏ប្រសើរប្រមានប្រភាកត្រាស់ថាអ្នកទាំងឡាយចូលមើលនៅនាងសុភាកាមរធីតានេះជាស្ត្រីស្ថិតនៅក្នុងធម៌នាងបានចូលទៅកាន់ឈានឥតមានសេចក្តីញាប់ញ័រហើយស្មឹងស្មាធិទៀបកុលឈើនាងសុភាកាមរធីតាអស់បាន8ថ្ងៃនឹងថ្ងៃនេះហើយជាភិក្ខុនីមានសទ្ធាល្អក្នុងព្រះសទ្ធម្មដែលនាងអបុលវណ្ណាទូមានហើយជាស្ត្រីមានវិជ្ជា3លះបង់នៅមជ្ឈបានភិក្ខុនីនេះជាអ្នកនៅឥតមានបំណុលមានឥន្ទ្រីចម្រើនហើយប្រះចាកកិលេសគ្រឿងប្រកបទាំងពួងមានកិច្ចធ្វើរួចហើយមិនមានអសវៈទេវរាជឈ្មោះសកៈជាម្ចាស់នៃពួកសត្វព្រមទាំងពួកទេវតាដោយរិទ្ធរបស់ខ្លួនចូលទៅនមស្ការចំពោះភិក្ខុនីឈ្មោះសុភាកាមរធីតានោះ Therigatha 13.5 Subhā, the smith's daughter. I was so young, my clothes so fresh. At that time I heard the teaching. Being diligent, I comprehended the truth. And then I became profoundly dispassionate towards all sensual pleasures. Seeing fear in identity, I long for renunciation. Giving up my family circle, bonded servants and workers, and my flourishing villages and lands, so delightful and pleasant. I went forth. All that is no small wealth. Now that I've gone forth in faith like this, in the true teaching so well proclaimed, since I desire to have nothing, it would not be appropriate to take back gold and money, having already got rid of them. Money or gold doesn't lead to peace and awakening. It doesn't befit an ascetic. It's not the wealth of the noble ones. It's just greed and vanity, confusion and growing decadence. Dubious, troublesome, there is nothing lasting there. Depraved and heedless, unenlightened folk, their hearts corrupt, oppose each other, creating disputes, killing, caging, misery, loss, grief, and lamentation. Those sung in sensual pleasures see many disastrous things. My family, why do you urge me on to pleasures, as if you were my enemies? You know I've gone forth, seeing fear in sensual pleasures. It's not due to gold, coin, or uncoin that defilements come to an end. Sensual pleasures are enemies and murderers, hostile forces that bind you to thorns. My family, why do you urge me onto pleasures, as if you were my enemies? You know I've gone forth, shaven, wrapped in my outer robe, leftovers as gleanings, and cast off rags as robes. That's what is fitting for me, the essentials of the homeless life.
great hermits expel sensual pleasures, both human and divine. Safe in their sanctuary, they are freed, having found unshakable happiness. May I not encounter sensual pleasures, for no shelter is found in them. Sensual pleasures are enemies and murderers, as painful as a bonfire. Greed is an obstacle, a threat, full of anguish and thorns. It is out of balance, a great gateway to confusion. Hazardous and terrifying, sensual pleasures are like a snake's head, where fools delight, the blind, ordinary folk. Stuck in the mud of sensual pleasures, there are so many ignorant in the world. They know nothing of the end of rebirth and death. Because of sensual pleasures, people jump right onto the path that goes to a bad place. So many walk the path that brings disease unto themselves. That's how sensual pleasures create enemies. They are so tormenting, so corrupting, trapping beings with the world's material delights. They are nothing less than the bonds of death. Maddening, enticing, sensual pleasures derange the mind. They are a snare laid by Mara for the corruption of beings. Sensual pleasures are definitely dangerous. They are full of suffering, a terrible poison. Offering little gratification, they are makers of strife, withering bright qualities away. Since I've created so much ruination because of sensual pleasures, I will not relapse to them again, but will always delight in quenching. Fighting against sensual pleasures, longing for that cool state, I shall meditate diligently for the ending of all fetters. Sorrowless, stainless, secure, I'll follow that path, the straight, noble, eightfold way by which the hermits have crossed over. Look at this, Superior, the smith's daughter, standing firm in the teaching. She has entered the imperturbable state, meditating at the root of a tree. It's just 8 days since she went forth, full of faith in the beautiful teaching, guided by Ubalavana. She is master of the 3 knowledges, destroyer of death. This one is freed from slavery and debt, a nun with faculties developed, detached from all attachments. She has completed the task and is free from defilements. Thus did Subhā, Lord of all creatures, along with a host of gods, having come by their psychic powers, honor Superior, the smith's daughter.